ជាកិច្ចស្វាគមន៍ខ្ញុំប្រកាសណាខ្ញុំបាទតំណាងឯកក្រុមទី7សូមនមស្ការចំពោះព្រះរតនក្រុមត្រៃទាំង3គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃតាមសេចក្តីជ្រះថ្លាសូមថ្វាយបង្គំដល់ព្រះធារាណិរាគ្រប់ព្រះអង្គជាទីសក្ការៈនិងសូមគោរពដល់លោកតាបណ្ឌិតកលគេជាតាជាបេតាស្ថាបនិកនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងគោរពដល់និស្សិតជាទីរាប់អានសមាជិកក្រុមរបស់ខ្ញុំមានចំនួន8រូបតែថ្ងៃនេះផងដែរខ្ញុំមានចំនួន3រូបគឺរូបខ្ញុំប្រកាសណា80លីលៀងបងស្រីតាតាសុធានិងលោកខេងយូលៀងដែលធ្វើមកធ្វើការបង្ហាញមុននឹងឈានដល់ការបង្ហាញខ្ញុំសូមបង្ហាញនៅវីដេអូដ៏ខ្លីមួយដែលតាក់ទងទៅនឹងការចោះសារគុំទាំងមូលក្រុមនេះយើងជាយុវជនមួយរូបតាមមូលហេតុអ្វីយើងគួរតែចូលរួមកម្មវិធីចោះសារគុំដល់ការចោះសារគុំនេះទីសោតខ្ញុំចង់អញ្ជើញអ្នកទីចំណេះដឹងខ្ញុំទៅមកបង្ហាញថ្មីថ្មីទៅតាមបរិបទនៃសារគុំនីមួយមួយយុវជនគួរតែចូលរួមកម្មវិធីចោះសារគុំព្រោះថាយុវជនគឺជាកត្តាដ៏សំខាន់បំផុតក្នុងការចូលរួមអភិវឌ្ឍសហគមន៍ក៏ដូចជាសង្គមជាតិទាំងមូលផងដែរហើយសម្រាប់នេះការចូលសហគមន៍គឺជាឱកាសដ៏ល្អបំផុតសម្រាប់យុវជនក្នុងការបង្កើតនិងពង្រឹងគុណធម៌និងមេត្តាធម៌ក្នុងខ្លួនរបស់ពួកគេផងដែរអរគុណសម្រាប់ការទស្សនានៅវីដេអូខ្លីមួយនេះជាកិច្ចបន្តខ្ញុំនឹងធ្វើបទបង្ហាញអំពីដំណើរចោះសហគមន៍ពួកយើងនៅវេលាម៉ោង7វេលាម៉ោង7ពួកយើងបានជួបជុំគ្នានៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដោយពួកយើងប្រកាន់ប្រការនៃ respect ដែលយើងហៅថា respect គឺជា the best rule of all rule តោះមកទៀតវេលាម៉ោង7ណាពួកយើងបានចេញដំណើរទៅប្រមាណជា70គីឡូទៅបានទៅដល់នៅភូមិលេខ4ឃុំប្រាសាទស្រុកស្អាតខេត្តកណ្ដាលមូលហេតុដែលពួកយើងបានចោះសហគមន៍នេះគឺរូបឯងខ្ញុំតតែម្ដងដែលមានចំការនៅតំបន់នោះហើយយើងបានសង្កេតឃើញថាប្រជាជនដែលមានប្រជាដែលមានជីវភាពក្រីក្រគឺមានទៀតទីជាងប្រជាជនដែលមានជីវភាពមធ្យមដោយសារការអូច្រើនសំទុកគឺច្រើនជាងដែលប្រជាជនមានជីវភាពមធ្យមដោយសារតែគាត់ពឹងផ្អែកទៅលើការនេសាទនិងការដំណាំទាំងស្រុងប៉ុន្តែការធ្វើដំណាំនៅមុខរបស់ពួកគាត់នោះគឺមិនសូវជាអំណោយផលដល់ពួកគាត់ទេតែជួយពួកគាត់មានការខ្វះខាតនូវជីវភាពជាច្រើនបន្ទាប់មកក៏ពួកយើងមុនពួកយើងបានចូលទៅសង្ឃាតពងគឺពួកយើងបានជួបជាមួយនឹងសមាជិកពងដោយជួបជាមួយនឹងលោកពូលេងស្រឿងពួកយើងបានសន្និសីទជាមួយនឹងពួកគាត់ជាច្រើនដោយដឹងថា697គ្រួសារនៅក្នុងពងនោះគឺ 80% ទេដែលគាត់ប្រកបមុខរបរនេសាទនិងដំណាំដូចជាដាំពោតជាដើមចំណែកឯតប់ទៅ 15% ទៀតគឺគាត់មានធ្វើការចំណាក់ស្រុកទាំងក្នុងស្រុកនិងក្រៅស្រុកដូចជាទៅប្រទេសផ្សេងៗជាដើមបន្តមកទៀតគឺយើងបានពួកលោកមេភូមិបាននាំពួកយើងទៅបត់សង្កេតជាមួយនឹងអ្នកភូមិដោយគ្រួសារទី1គឺយើងបានជួបជាមួយនឹងអង្គស្រីស្រីគឹមស្រៀងតែគាត់មានបន្ទុកជាដងងដោយសារតែគាត់រាប់រងទៅលើគ្រួសារទាំងមូលតែម្ដងព្រោះម្ដាយរបស់គាត់មានជំងឺផ្នែកឡើងបាយតែគាត់មិនអាចធ្វើឃើញទេហើយគាត់ជួយរៀនទៀតចឹងគាត់មិនអាចធ្វើការរកស៊ីបានចំណែកឯលោកតាដែលជាឪពុករបស់គាត់មានអាយុ70
7ឆ្នាំក៏ធ្លាក់ខ្លួនឈឺដែរដោយជំងឺស្លាប់មួយចំនួនខ្លួនតែជំនួសគាត់ជាគណៈកម្មការវត្តមានរូបផងដែរមករបស់សប្តាហ៍នេះរបស់អ៊ំស្រីអ៊ីគឹមស្រៀងគឺគាត់ជាអ្នកមើលថែដំណាំប្រទេសឲ្យគេបានមួយថ្ងៃចំណូលបាន 20,000 ប៉ុន្តែចំណូលរបស់គាត់នឹងមិនបានជាចន្ទ្រៃនោះទេព្រោះថាគាត់បងប្អូនទៅលើថាគេអ្នកម្ចាស់ចំការហើយគាត់មកដែរអញ្ចឹងគាត់រកផឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកបន្តពីគ្រួសារទី1នេះពួកយើងបានបន្តទៅគ្រួសារទី2គឺអ៊ំស្រីជាគេដែលជាតែគាត់មានបន្ទុកចិញ្ចឹមគ្រួសារទាំងអ៊ំស្រីគាត់និងខ្លួនគាត់តែម្ដងដោយសារតែអ៊ំស្រីគាត់ពីមុនក៏ជាអ្នករកស៊ីដើម្បីទទួលបន្ទុកក្នុងគ្រួសារហ្នឹងដែរប៉ុន្តែគាត់ជាអកុសលគាត់បានមានជំងឺស្លាប់មួយចំនួនខ្លួននិងប្តីរបស់គាត់មានជំងឺសាច់សាថែទៀតអញ្ចឹងអ៊ំស្រីជាគេក៏គាត់មានបន្ទុកខ្លាំងនៅក្នុងការគ្រប់គ្រងទៅលើជីវភាពទាំងអ៊ំស្រីគាត់និងខ្លួនគាត់បន្តតែម្ដងជាបន្តខ្ញុំសូមអញ្ជើញសមាជិកក្រុមរបស់ខ្ញុំបាទមកបកស្រាយចំណុចបន្តគឺបងស្រីតាំងសុធាសូមអរគុណសូមអរគុណយូលៀងជីវធម៌នេះខ្ញុំសូមស្វាគមន៍តាត្រាត្រតងហើយនេះខ្ញុំធ្វើកំណែនៅបងស្វាយបន្តតកតងជាមួយនៅផ្នែកទី2គឺស្ថានភាពទូទៅនិងស្ថានភាពនៅក្នុងសហគមន៍ចាចំពោះប្រជាជននៅក្នុងភូមិ4ខុំប្រាសាទស្រុកស្អាងខេត្តកណ្ដាលនិយាយមិនថាប្រជាជនចំនួនមានចំនួន689គ្រួសារស្មើជាមួយនឹង 3,445 នាក់ក្នុងនោះ 80% នៃចំនួនប្រជាជនគឺជាប្រជាជនក្រីក្រហើយនឹង 19.90% ទៀតគឺពួកគាត់មានជីវភាពជំនៅទីនេះភាគច្រើនពួកគាត់ប្រកបរបរដាំដំណាំនេសាទនិងធ្វើជាកម្មករបងចាស់បន្ទាប់ពីបានចូលសហគមន៍ហើយពួកយើងក៏បានឃើញនៅបញ្ហាមួយចំនួនដែលបានកើតឡើងនៅក្នុងសហគមន៍នោះទី1គឺតាក់ទងជាមួយនឹងស្ថានភាពភូមិសាស្ត្រនៅក្នុងភូមិសាស្ត្រនឹងមានផ្លៃពីភូមិផ្សេងៗដោយសារតែភូមិសាស្ត្រមានបាត់ខ្ទះរូបព័ន្ធតដៅដៃទន្លេគឺមួយខែ6ខែគោ6ខែទឹកខណៈពេលដែលភូមិផ្សេងៗគឺវាតែ4ខែទឹកទេអញ្ចឹងធ្វើឲ្យប្រជាជននៅភូមិនោះមានការលំបាកពោលគឺនៅពេលដែលទឹកឡើងជន់ទៅចូលដៃទន្លេធ្វើឲ្យចូលទៅក្នុងបឹងអញ្ចឹងលេខភូមិប្រជាជនលេខដំណាំគាត់នឹងធ្វើគាត់ពិបាករស់នៅមែនទែនទី2តកជាមួយនឹងជីវភាពគ្រួសារប្រជាជននៅទីនោះគឺមានស្ថានភាពក្រីក្រពួកគាត់ក៏ពឹងផ្អែកទៅលើការដាំដំណាំប្រទេសនៅក្នុងគឺស្ថានភាពដីដាំបានតែប្រទេសទេប្រដាំអីផ្សេងអត់ទៅបានផលអញ្ចឹងហើយនៅពេលដែលប្រទេសនៅពេលដែលភ្លៀងត្រង់ទឹកតែ2-3ថ្ងៃគឺប្រទេសខូចទេផ្លែគឺស្អុយរលួយគឺពួកគាត់ត្រូវខូចខាតទាំងស្រុងជាពិសេសនឹងបើសិនជាគាត់ប្រមូលផលបានវិញគឺឈ្មោះកណ្ដាលតលាក់តម្លៃគាត់អញ្ចឹងគាត់លោកបានថោកអញ្ចឹងឃើញគាត់មានបញ្ហាជីវភាពខ្លាំងរហូតដល់ធ្វើអីនៅមួយចំនួនគេគាត់ធ្វើដំណាក់ស្រុកគាត់ធ្វើការនៅប្រទេសថៃកូរ៉េនិងម៉ាឡេស៊ីជាដើមតែតើជាមួយនឹងការអប់រំពួកយើងបានចូលទៅសាលាបឋមសិក្សាហ៊ុនសែនគេតួដំនៅក្នុងយើងឃើញថាគេសិក្សាគឺមានបញ្ហាដោយសារតែគេសិក្សានៅក្នុងមាន3ខ្នងស្មើនឹង11បន្ទប់ប៉ុន្តែអាគារដែលប្រើប្រាស់បានមានតែ8បន្ទប់ទេដោយសារតែអាគារផ្សេងទៀតចាក់ទ្រតូនខ្វះតុបទូកៅអីហើយនៅពេលដែលភ្លៀងធ្លាក់ឡើងទៅគឺហូរតាមថាតាមដបោជាងទៅគឺអត់អាចធានបានទី3តើថើមួយយ៉ាងគេតកតុងជាមួយនៅបញ្ហាគ្រូជំនាញគឺបណ្ណាល័យអត់មានបណ្ណាល័យអីទេចង់និយាយចង់ឯកសារហើយនឹងគ្រូអង់គ្លេសជាដើមយ៉ាងវិញទៀតធ្វើឲ្យសិស្សមកចំនួនគាត់បោះបង់ចំណាយសិក្សាដោយសារតែនិយាយទៅហើយជាភាពខ្វះគឺជាកត្តាមួយដែលធ្វើឲ្យសិស្សបោះបង់ចំណាយការសិក្សា
ពុកម្ដាយមានកូនច្រើនមានពេលណាហោស៊ីដល់ពេលចិត្តទៅធ្វើឲ្យពួកគាត់ខកបានផឹកខ្លះរងាយរងាយខ្លះផឹកធ្វើឲ្យកូនបខំចិត្តឲ្យកូនជួយរៀនដើម្បីជួយធ្វើការហោស៊ីចិញ្ចឹមជីវិតមួយគ្នាមួយទៀតតើតើជាមួយនឹងកូនស្រីកូនស្រីមួយចំនួនគឺត្រូវបានពុកម្ដាយអត់លើកទឹកចិត្តឲ្យរៀនសូម្បីតែខ្ពស់ខ្ពស់ឲ្យរៀនបានទៅបឋមទៅជប់ឲ្យជួយរៀនដោយសារតែជីវភាពគាត់ក្រីក្រទី2សាលានៅឆ្ងាយហើយណាមួយទៀតទុកឲ្យកូនស្រីគឺថាអាយុ8ឬក៏11 12ឆ្នាំហ្នឹងម៉ោអាចដាក់បាយដាក់ទឹកបានយ៉ាងពីដល់ពេលគាត់អាយុ5 6 10 8 10ឲ្យទៅធ្វើការរោងចក្រដើម្បីរកចំណូលបន្ថែមដែរអញ្ចឹងជីវភាពគ្រួសារពួកគាត់ប្រហែលទីពូតទៅជាមួយនឹងបញ្ហាការថែទាំសុខភាពយើងឃើញថានៅរដូវវស្សាគឺពួកគាត់ប្រឈមនឹងបញ្ហាអនាម័យខ្លាំងព្រោះតែគាត់ប្រើប្រាស់ទឹកទឹកហ្នឹងដោយសារតែលេខ6ខែគឺតំបន់វាលេខទឹកអញ្ចឹងទឹកកខ្វក់មានទាំងកាកសំណល់និងមានរោគជ្រឆរដែលធ្វើដែលថាយើងមើលដល់វាទីតតងជាមួយនឹងបញ្ហាស្បៀង6ខែលើទឹកយើងសម័យមើលអត់ស្រួលទេជីទូបើទៅនិយាយចឹងមិនពេលដែលគាត់ពិសារបានគាត់ត្រូវធ្វើប្អកទៅប្រហុកដើម្បីទុកញ៉ាំឲ្យបានរយៈពេលយូរប៉ុន្តែអាប្អកប្រហុកហ្នឹងបើយើងញ៉ាំរយៈពេលខ្លីវាឆ្ងាញ់ដែរប៉ុន្តែតែញ៉ាំរាល់ថ្ងៃចោលបើអត់ឆ្ងាញ់ទេគឺខ្វះជីវជាតិដែលធ្វើឲ្យពួកគាត់ប្រឈមជាមួយនឹងបញ្ហាសុខភាពបើកន្លែងទៅមើលមណ្ឌលសុខភាពគឺនៅឆ្ងាយហើយផ្លូវគឺលេខទឹកអញ្ចឹងនៅពេលដែលគាត់ឈឺបើឈឺពេលថ្ងៃជិះទូកពេលថ្ងៃអត់ស្អាតខ្លាចជិះទូកពេលយប់យើងហ្នឹងជិះទូកពេលយប់ប្រាកលេកណាបងទៅដូចសុខភាពខ្លាចពោះខ្លាចអីមកធ្វើបាបមកចឹងទៅហើយនៅបញ្ហាទី4តទៅជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធនៅដងគឺផ្លូវទៀបតើតើឥឡូវគេចាក់បានប្រហែលខ្សែដែលផុតពីទឹកយើងមើលគ្រូទៅផ្ទះគឺទៀបទៀបនោះកាលពីមុនគឺផ្លូវទៀបទេប៉ុន្តែឥឡូវគេធ្វើផ្លូវគួរទៅផ្ទះហ្នឹងបងផ្លូវរបស់ស្មានតបតេបើយើងតបានឃើញអាឲ្យធំអញ្ចឹងនៅក្នុងគឺមានតែដីលុបផ្លូវលុបនៅផ្លូវគូកហមអញ្ចឹងនៅពេលខែ5ទៅគឺដីមានកលុបហើយរីឯរដូវភ្លៀងវិញគឺបាច់ភក់រអិលធ្វើឲ្យពួកគាត់បាក់ធម្មតាចាចំណុចរបស់នាងខ្ញុំនៃបកណ្ណាសូមចប់ត្រឹមនេះជាបន្តសូមអញ្ជើញសមាជិករបស់នាងខ្ញុំបកស្រាយចំណុចបន្តចាសសូមអរគុណសូមអរគុណលោកសុធាសូមបាក់បាយមកគំរែតារាត្រាក់គ្រប់ព្រះអង្គក៏ដូចជាតាស្ទាត់សុស្ដីមនុស្សទាំងអស់ថ្ងៃនេះខ្ញុំមានកិត្តិយសបត់ក្នុងការសម្បត្តិបង្ហាញពីសហគមន៍ត្រីក្រមរដូវសាចំណុចដែលខ្ញុំត្រូវ response ថ្ងៃនេះគឺមាន3ចំណុចគឺដំណោះស្រាយដំណោះស្រាយដំណោះស្រាយជួយដំណោះស្រាយដើម្បីជួយអភិវឌ្ឍសហគមន៍នេះផ្ទាល់ចំណុចទី2គឺនិយាយអំពីគុណសម្បត្តិនិងគុណសម្បត្តិនិងអានិសង្សដែលបានមកពីការចូលសហគមន៍និងចំណុចទី3ជាចំណុចបញ្ចប់គឺសេចក្តីបញ្ចប់នឹងអានិសង្សបន្ទាប់ពីយើងបានស្ដាប់អំពីបញ្ហាដែលសហគមន៍ភូមិលេខ4បានជួបប្រទះហើយអញ្ចឹងដើម្បីធម្មតាចំណងទៅចំយើងត្រូវមានរបៀបស្រាយគាត់ថាការស្រាយបែបណាដើម្បីឲ្យវាងាយស្រួលហើយការស្រាយបែបណាឲ្យវាមានប្រសិទ្ធភាពអញ្ចឹងចំពោះក្របច្បាប់ផ្ទាល់ដើម្បីដោះស្រាយបញ្ហាដែលជួបប្រទះក្នុងសហគមន៍ពួកខ្ញុំសូមមានកត្តា2កត្តាទី1គឺកត្តាខាងក្នុងកត្តាខាងក្នុងហ្នឹងគឺពួកខ្ញុំចង់សម្ដែងទៅលើកត្តាជាជនផ្ទាល់ក៏ដូចជាអាជ្ញាធរដែនដីកត្តាជាជនផ្ទាល់ហេតុអីបាននិយាយថាប្រជាជនជាអ្នកជួបប្រទះបញ្ហាហើយហេតុអីគាត់ត្រូវគាត់ជាអ្នកត្រូវដោះស្រាយបញ្ហាខ្លួនឯងធម្មតាទេគាត់ជាអ្នកជួបបញ្ហានឹងផ្ទាល់អញ្ចឹងគាត់អាចដឹងពីមូលហេតុឬគល់នៃបញ្ហានឹងច្បាស់ឧទាហរណ៍នៅសង្គមគាត់ធ្វើប្រទេសប៉ុន្តែវាអាចបានសូវបានផលល្អបែបហ្នឹងហើយអញ្ចឹងបើសិនជាគាត់
ខ្លួនគាត់ផ្ទាល់ទៅរៀនយកបច្ចេកទេសដាំបើបានឲ្យបានផលល្អចេះសួរថាដំណាំគាត់បានផលល្អគាត់យកទៅលក់សេដ្ឋកិច្ចគាត់ក៏ល្អទៅតាមនឹងដែរចំពោះអាជ្ញាធរវិញបើសិនជាមានតការសហការពីប្រជាជនទេអត់សហការពីអាជ្ញាធរសួរថាសហគមន៍នឹងអភិវឌ្ឍបានអត់ច្បាស់ណាស់ជាអត់អាជ្ញាធរមានទីលទីសំខាន់នៅក្នុងសហគមន៍នឹងព្រោះថាអាជ្ញាធរអាចនិយាយថាជាក្បាលម៉ាស៊ីនមួយនៃការដឹកនាំសហគមន៍អញ្ចឹងឧទាហរណ៍នៃភូមិលេខ4នឹងផ្ទាល់ម្ដងបើសិនជាបើសិនជាអាជ្ញាធរមានទូននទីតកតងទៅផ្ដល់ជាអនុសាសន៍របាយការណ៍ទៅក្រសួងពាក់ព័ន្ធដែលនិយាយពីបញ្ហាទៅជុំផ្ទះភូមិហ្នឹងដូចជាចាក់ស្ដែងភូមិហ្នឹងប្រជាជនដាំតាណាបានទៅប្រភេទបតិហើយរដូវប្រាំងមានតែ6ខែទេចំណែករដូវវស្សាមាន16ខែស្មើដូចគ្នាហើយចំណុចទី2គឺកតាខាងក្រៅកតាខាងក្រៅគឺខ្ញុំចង់សម្ដែងយកកថាគឺសម្រាប់គឺខ្ញុំចង់សម្ដែងយកលើរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលសូមថាធម្មតារដ្ឋាភិបាលគាត់មានទូននទីយ៉ាងធំក្នុងការគ្រប់គ្រងប្រទេសមួយមិនមែនថាជាសហគមន៍មួយសង្គមមួយទេប៉ុន្តែជាប្រទេសយ៉ាងដោះបើសិនជាសង្គមនឹងជួបបញ្ហាលំបាករដ្ឋាភិបាលគាត់អាចជួយអីខ្លះគាត់អាចដល់ជាអនុសាសន៍ដល់ក្រសួងពាក់ព័ន្ធនានាដូចជាក្រសួងកសិកម្មផ្ដល់ជាប្រព័ន្ធធារាសាស្ត្រជូនភូមិដែលជូនភូមិលេខ4ហ្នឹងព្រោះថាប្រព័ន្ធទឹកពួកគាត់នៅមានប្រព័ន្ធទឹកពួកគាត់នៅមានមានការកំណត់វាមានន័យថាប្រព័ន្ធទឹកវាមិនទាន់ទលំទលាយអញ្ចឹងការដាំដំណាំរបស់គាត់ក៏មានបបាក់ដែរប៉ុន្តែបើសិនជាក្រសួងកសិកម្មបង្កើតនៅប្រព័ន្ធធារាសាស្ត្រល្អអញ្ចឹងដំណាំរបស់គាត់ក៏ទទួលបានផលល្អច្រើនដូចគ្នាហើយម្យ៉ាងទៀតចំពោះក្រសួងអភិវឌ្ឍជនបទជាក់ស្ដែងទីបងស្ទីបលើកនិយាយមិនអញ្ចឹងហេដ្ឋារចនាសម្ព័ន្ធខែប្រាំងវាកលប់ហើយហើយខែភ្លៀងមានព្រោះដូច្នេះហើយបើសិនជាក្រសួងអភិវឌ្ឍន៍ជនបទក៏មកសិក្សាដល់ជាគម្រោងឲ្យហើយដល់ជាគម្រោងសិក្សាដល់ជាការជួយជុលហេដ្ឋារចនាសម្ព័ន្ធអញ្ចឹងពេលហេដ្ឋារចនាសម្ព័ន្ធក្នុងសហគមន៍នឹងល្អអញ្ចឹងជាពលរដ្ឋអាចយកដំណាំរបស់ពួកគាត់ទៅលក់នៅទីផ្សារនៅចេញថាទៅលក់នៅខាងក្រៅមិនមែននៅខាងក្នុងស្រុករបស់ពួកគាត់ដែលឈ្មោះជាដើមអាចមានសិទ្ធិតម្លាភាពពួកគាត់បានដូចគ្នាហើយចំណុចបន្ទាប់គឺខ្ញុំចង់និយាយអំពីគុណសម្បត្តិនិងអានិសងដែលយើងបានអំពីការចូលសហគមន៍ជាក់ស្ដែងថ្នាក់លោកតាថ្នាក់បណ្ដុះបណ្ដាលគុណធម៌លោកតាជំរុញឲ្យយុវជនទាំងអស់ចូលរួមការងារសហគមន៍បន្ទាប់ពីក្រុមជុំបាក់តបានចូលការងារសហគមន៍រួចមកពួកខ្ញុំបានចាប់អារម្មណ៍ចំណុចសំខាន់សម្បត្តិ3យ៉ាងដល់ឲ្យពួកខ្ញុំចំណុចទី1គឺពួកខ្ញុំបានចំណេះដឹងថ្មីៗសួរថាចំណេះដឹងថ្មីៗនេះមានអីខ្លះជាក់ស្ដែងពួកខ្ញុំដឹងបានពីបរិបទរស់នៅរបស់ប្រជាជនភូមិលេខ4ការប្រកបរបររបស់ពួកគាត់ហើយនឹងការហើយនឹងបកប្រពន្ធរបស់ពួកគាត់តតែម្ដងហើយចំណុចទី2គឺសាមគ្គីភាពបន្ទាប់ពីការចូលសហគមន៍ហើយក្រុមជួយបាក់តបានស្គាល់ថាអ្វីទៅជាសាមគ្គីភាពពួកសាមគ្គីភាពពួកជាបានយល់ច្បាស់នៅពេលដែលពួកខ្ញុំធ្វើការងារក្រុមគឺសាមគ្គីភាពសមាជិកក្រុមសមាជិកក្រុមហើយសមាជិកក្រុមខ្ញុំនឹងជួយអាជ្ញាធរក៏ដូចជាជីវរដ្ឋតតែម្ដងហើយបន្ទាប់ពីយើងដឹងហើយការចូលសហគមន៍គឺយើងមានអំណោយធ្វើទានធ្វើអីអញ្ចឹងគេទានរយៈបន់បន្ទាប់ពីយើងធ្វើទានយើងមានទានរយៈបន់អញ្ចឹងខ្ញុំសូមលើកថ្លៃអានិសងអានិសងមាន2ដែលពួកខ្ញុំលើកមកនិយាយគឺអានិសងនៅក្នុងបច្ចុប្បន្ននិងថ្ងៃអនាគតអានិសងបច្ចុប្បន្នទោះថាពួកយើងធ្វើទានឲ្យគាត់ពួកយើងអស់ថវិកាមិនពិតទោះជាពួកយើងអត់បាននាំវិញទៅថវិកាទាំងអស់នោះក៏ដោយប៉ុន្តែពួកយើងសប្បាយចិត្តជ្រះថ្លាក្នុងចិត្តពួកយើងពេលខ្លះរបស់ខាងក្រៅណាស់ឲ្យយើងសប្បាយចិត្តមកពេលទេប៉ុន្តែការធ្វើបត់ជ្រះថ្លាចិត្តឲ្យយើងសប្បាយចិត្តជួបហើយអានិសងអនាគតយើងគិតថាយើងទៅឥឡូវយើងមិនគាត់ថារំពឹងបានផលឲ្យវិញទេជួនកាលថ្ងៃក្រោយវាអាចថតផលឲ្យយើងផ្ទាល់របស់ក្នុងក្រុមគ្រួសារយើងផ្ទាល់តែម្ដង
ហើយចំណុចទី3ជាចំណុចបញ្ចប់របស់ខ្ញុំនោះគឺសេចក្តីបញ្ចប់នៃអរិយសច្ចនៅចំណុចដំបូងដែលខ្ញុំនិយាយហ្នឹងគឺដើម្បីដោះស្រាយអរិយសច្ចនោះមានពីរកត្តាកត្តាខាងក្នុងនិងកត្តាខាងក្រៅកត្តាខាងក្នុងខ្ញុំចង់សំដៅលើប្រជាជនហើយនឹងអញ្ញាតតដែលផ្ទាល់កត្តាខាងក្រៅខ្ញុំចង់សម្ដៅលើរដ្ឋាភិបាលនិងការសង្គមស៊ីវិលប៉ុន្តែពួកខ្ញុំក៏បានលើកពីគំនិតរបស់ផ្ទាល់របស់ពួកខ្ញុំឯងចាក់កន្លែងអនុសាសន៍នេះខ្ញុំសូមជាមតិយោបល់មួយថាដើម្បីដល់សេសហគមន៍ហ្នឹងពួកយើងបើពួកក្រុមខ្ញុំត្រូវទៅដែរតែដល់ពេលខ្ញុំសង្កេតទៅលើសហគមន៍ហ្នឹងបញ្ហាចម្បងទៅបំផុតគឺមុខរបររបស់ពួកគាត់អញ្ចឹងពួកខ្ញុំសូមចបិចយកចំណុចរបស់របរមកពួកគាត់ដើម្បីដល់សេះជួយគាត់ដើម្បីឲ្យសហគមន៍គាត់ឲ្យសហគមន៍គាត់មានភាពអភិវឌ្ឍបុករបរខ្ញុំសូមបែងចែកជា2រដូវប្រាំងនិងរដូវវស្សារដូវប្រាំងមាន6ខែជាក់ស្ដែងគាត់តាមតែម្ទេសទេអញ្ចឹងម្ទេសពេលខ្លះបានផលអត់អីទេតែគាត់និយាយថាពេលខ្លះគាត់បានផលដែរហើយតម្លៃទីផ្សារគេតម្លាក់គាត់រហូតដល់2000អញ្ចឹងពេលខ្លះគាត់ធ្វើអត់តឹងចំណេញផងប៉ុន្តែទន្ទឹមនឹងបើសិនជារដូវប្រាំងគាត់មានចែកផ្ទះដាំគាត់ដាំឲ្យបានល្អទទួលផលច្រើនគាត់លក់បានថ្លៃហើយរដូវប្រាំងហ្នឹងយើងទទួលបានផលហើយតែយើងត្រូវការលើកកម្ពស់ទីផ្សារទៅពោទីផ្សារតាមរយៈអង្គការដូចជាអង្គការសេដាដែលបង្កើតជាសមាគមលក់ផលិតផលកម្ពុជាលក់ផលិតផលរបស់កសិករខ្មែរដែលតម្លៃវាបានថ្លៃជាងឈ្មោះកដាលដែលទិញពីកសិករផ្ទាល់ហើយចំណុចបន្ទាប់ដើម្បីយល់កាន់តែជាក់លាក់ពួកខ្ញុំសូមបង្ហាញវីដេអូខ្លីមួយដែលសង្ខេបពីសកម្មភាពចូលសហគមន៍របស់ពួកយើងផ្ទាល់ដំណើរពីភ្នំពេញទៅខេត្តកណ្ដាលប្រហែលជា70គីឡូម៉ែត្រកាត់តាមស្ពានព្រះមុនីវង្សបត់ស្ដាប់ទៅតាមផ្លូវកោះប្របីយើងនឹងទៅដល់ភូមិលេខ4ឃុំប្រសាទស្រុកស្អាងខេត្តកណ្ដាលក៏បានសម្ភាសន៍ផ្ទាល់ជាមួយនឹងសមាជិកភូមិដែលគាត់បានទទួលពីផលលំបាករបស់ប្រជាពលរដ្ឋពួកគាត់ភាពច្រើនមានជីវភាពក្រីក្រសោតនិងភាពខ្វះខាតនៅផ្លូវថ្នល់និងមណ្ឌលសុខភាពដែលជាកត្តាចម្បងដែលពួកគាត់ត្រូវការជាចាំបាច់ហើយពួកយើងក៏បានពោះទៅដល់សាលាបឋមសិក្សាមួយដែលមានសភាពខ្វះខាតនៅទុនធានមនុស្សនិងសម្ភារៈសិក្សាមួយចំនួនដូចជាតុបទូអាគារសិក្សានិងបន្ទប់ទឹកជាដើមក្រោយមកលោកទីយុសាលាបានសំណូមពរទៅដល់រដ្ឋាភិបាលនៅកង្វាក់គ្រូគ្រប់ខណ្ឌនិងបណ្ណាល័យជាគណៈកម្មការវត្តពីមុនតែជាអកុសលគាត់មានជំងឺពិការមួយចំនួនខ្លួននឹងខ្វះខាតអភិការក្នុងការព្យាបាលដោយសារសល់តែកូនស្រីតែមួយដែលទទួលបន្ទុកទាំងស្រុងទៅលើជីវភាពរបស់ពួកគាត់ទាំងនោះទៅទៀតជួបនឹងគ្រូសាអ៊ំស្រីជាអ៊ំស្រី
ជាគេដែលកំពុងជួបបញ្ហាទទួលបន្ទុកថែទាំប្អូនស្រីដែលមានជំងឺធ្ងន់ធ្ងរប្រចាំកាយហើយក៏ជាចំហរបស់គ្រួសារពីមុនរួចហើយពួកយើងក៏បានផ្ដល់នៅអំណោយនិងថវិកាបន្តិចបន្តួចក្នុងការថ្លែងអំណរគុណទៅដល់ពួកគាត់ហើយយើងបានធ្វើត្រឡប់មកដល់គេអាឋានរៀងរៀងខ្លួនដោយសុខភាពនិងមានភាពអនិច្ចអសូរទៅដល់ពួកគាត់ទាំងអស់គ្នាយ៉ាងសង្វៃចា៎នាងខ្ញុំសូមអនុញ្ញាតប្រដេញជប៉ុនគ្រប់ព្រះអង្គនិងមិត្តមិត្តនិស្សិតទាំងអស់អាចចោទជាសំណួរចំនួន3សំណួរដើម្បីចោទសួរក្រុមទី7ព្រៀមសំណួរអត់ទេគេឲ្យតែ3ទេមិនចាស់ចាក់ក្រុមមកធានក្រុមអត់តែ3អត់ទេអត់ទេអេផ្លើហើយណាក៏បន្ទោសតាមតាមដល់នេះតែអត់មានសំណួរអត់មានការដេញដោតបានសេចក្តីថាល្អអត់ខ្ចោម៉េចមិនថាចង់និយាយអំពីអានិសាមទៅអនាគតប៉ុន្តែអត់ឮព្រះអង្គសូមនិមន្តតិចកន្លែងនឹងបានទេអង្គជាក្រុមសមាជិកក្នុងអានិសង្ឃចុះសហគមន៍មានអីខ្លះព្រះអង្គហើយលើឧទាហរណ៍ជាក់ស្ដែងក្នុងជាក់ផងតាមបណ្ដោះពុទ្ធសាសនារឿងទេវតាក៏អាចប្រព្រមឯងតិចមើលមើលចាប់ចាំគ្រៀបការជិតផងសំណាក់ការដល់គណៈសាធិការត្រួតពិនិត្យក្នុងចំណោមរងតាមនៅមនុស្សទាំងអស់យេពីអនិសង្ឃនៃការធ្វើទានតាមអង្គគឺយើងបានធ្វើទានចែកទាននេះគឺបានអនិសង្ឃទី1ដល់កម្លាំងក៏ទី2គឺយើងអាចមានបញ្ញាដែលអាចបាសណាយនៅបញ្ហានីតិមិនថាយើងចូលទៅយើងចូលសង្គមអាចបាសណាយនៅបញ្ហាដែលពួកគាត់អានិសងនេះដល់នឹងបន្តក្នុងជីវិតរបស់យើងដែលផលរបស់យើងណាដោយតសង្ខេបយើងពីរឿងនេះក៏មិនសូវបានសិនមានច្រើនសូវបានចាំសំខាន់ស្អីមានអាណាចាំថែមតិចពីលើព្រះអង្គនេះពូអរគុណទៅតាមលោកតាពូអរគុណដល់ខ្ញុំក៏មកថែមទៅកាន់ព្រះអង្គគឺអានសងដែលបានមកពីការធ្វើទានទាំងអស់ដែលមែនទានទេមែនទេយើងចុះសហគមន៍វាមានតែគណៈចាលោកតាទានមានតែធម្មទានមានតែកម្លាំងកាយសពទាំងអស់ចុះនឹងមានតែបរិច្ចាគណាចាលោកតាអរគឺផលដែលពួកខ្ញុំតំណាងក្រុមតំណាងអរក្រុមខ្ញុំដែលបានធ្វើចំទៅក្នុងសហគមន៍នេះគឺ
អង្គតតែបានក្នុងនេះខ្ញុំមិនអាចគិតថានៅពេលទៅថាថ្ងៃអនាគតមិនអាចគិតថាអង្គតហ្នឹងគឺអាចតាមតាមថែតាយើងយូរណាគឺអាចនឹងតបផងសំពុំយើងគឺនៅក្នុងពេលបច្ចុប្បន្នដូចថាឧទាហរណ៍ថានៅក្នុងក្រុមរបស់ខ្ញុំទៅអនាគតយើងមើលមិនឃើញទៅថ្ងៃអនាគតមើលមិនឃើញទេស្ថានភាពក្រុមគ្រួសារអ្នកណាក៏ខាងណាដែលគាត់មានបញ្ហាគ្រួសារក៏គាត់មានលុយក្នុងការបង់ជាការសិក្សាឬក៏ជួបប្រទះជាមួយនឹងបញ្ហាផ្សេងផ្សេងគឺអនិសងដែលបានមកពីការធ្វើទានទានសាគឺបានដំណតផងសងគុណគាត់នៅថ្ងៃណាមួយតាមសូមអរគុណអូខេយើងមានរៀន post offline ហើយមិនចាំចុះតាមបៃសេចក្តីសុខយើងទី1ត្រូវចេះរកទ្រព្យឲ្យបានដោយសុចរិតត្រឹមត្រូវទី2អាតភុកសុខសុខដោយសារចេះចាយវាទ្រព្យក្នុងនោះមានការជួយដល់សហគមន៍ផងមានតែរៀបចំទុកលែងនោះអត់អានយានហើយមិនឆ្លើយយើងផលខាងភូកសុខណាសេចក្តីសុខបច្ច័យទ្រព្យណាមកផ្នែកទីជួយសហគមន៍ទីហោជីកឥន្ទោងកប៉ែនទឹកធ្វើផ្លូវបនបានពេលណាអ្នកធ្វើផ្លូវបនពេលគេលក់បានបនដែរព្រោះធ្វើផ្លូវពេលយើងទីលក់គេជីគេដើរតាមនឹងបានសេចក្តីសុខអានឹងបំកើតហើយបើថាខ្លាយទៅជាអីអីអានឹងមិនបាច់ដឹងក៏បានដែរបំចាប់ដើមពីចេតនាជាកុសលចេញអំពីចិត្តរបស់យើងចង់ឲ្យអ្នកតន្ត្រីបានសេចក្តីសុខអញ្ចឹងពេលដែលយើងចង់ឲ្យអ្នកតន្ត្រីបានសេចក្តីសុខយើងបានចង់ទៅជួយនេះគឺបំកើតឡើងនៅក្នុងចិត្តរបស់យើងអាចកុសលចេតនាណាហើយមានដើមមើលមគ្គមនុស្សទេមើលហើយមគ្គមនុស្សធ្វើអីបានតកាជាប្រអិនមកបានសាងសង់បាទហៅឡូក៏បានសាងសង់ផ្លូវដែរសាងសង់ផ្លូវក៏បានសាងសង់ផ្លូវជូននិយាយទៅគាត់មានមកក្រុមគ្នាគាត់ហ្នឹងគឺសាងសង់ផ្លូវជូនជានេះឲ្យងាយស្រួលធ្វើដំណើរហើយមានកែម្ដងមានប្រព័ន្ធ3តែ4 11ទុកឲ្យយ៉ាងម៉េចបាក់គេ4អូខេយល់ហើយមើលម្ដងទៀតចូល YouTube មើលមគ្គម្ដងម្ដងទៀតទូតាប្រាប់ឲ្យប៉ុណ្ណឹងបានអរគុណសូមជម្រាបសួរបាទសូមអរគុណច្រើនដល់ក្រុមទី7ដែលបានធ្វើបទក្នុងក្រុមជំនបត្តិមុសាវាទាវេរមនីសិក្ខាបទានសមាធិជាមិត្តសូមគោរពអញ្ជើញជាទីសក្ការៈ
សូមគោរពលោកតាបណ្ឌិតកោសខេងបេតាស្ថាបនិកសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់ព្រមទាំងសូមគោរពនិងសួស្តីដល់មិត្តនិស្សិតទាំងអស់ជាទីរាប់អានសមាជិករបស់ក្រុមខ្ញុំបាទមានចំនួន8នាក់ហើយថ្ងៃនេះដែរក្រុមរបស់ខ្ញុំប្រកាសថាខ្ញុំបាទមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានឡើងធ្វើការសម្ដែងអំពីប្រតិបត្តិមុខសាវិទ្យាវេរមណីសិក្ខាបទសមាធិយាមនេះហើយក្រុមប្រតិបត្តិនេះដែរក្រុមរបស់យើងខ្ញុំនឹងឡើងធ្វើការសម្ដែងរឿងក្រុមចំណងជើងថាវិនិច្ឆ័យកម្មនៃការពោពាក្យកុហកចង់ដឹងថាតើរឿងនេះមានអត្ថន័យនឹងខ្លឹមសារបែបណានោះសូមរៀបរៀងទស្សនៈជាមួយនឹងការសម្ដែងរបស់ក្រុមយើងខ្ញុំដូចតទៅប៉ុន្តែទន្ទឹមនឹងនេះសូមរៀបមកទស្សនៈជាមួយនឹងវីដេអូដែលជាคลิปខ្លីក្នុងការនៃអប់រំរបស់ក្រុមប្រតិបត្តិយើងខ្ញុំដូចតទៅសូមអរគុណចំណែកយើងនិយាយអំពីការដោះអស់យើងនឹងឃើញដល់ទន្ទឹមបាក់មួយដែលនៅក្នុងពុទ្ធសាសនាក៏លោកបានសម្ដែងថាជាអង្គដែលយើងមានបានទទួលយកប៉ុន្តែឧទាហរណ៍ជាក់ស្ដែងការកម្មនេះវាធ្វើឲ្យយើងមានតែវិបត្តិផ្លូវចិត្តផងវាធ្វើឲ្យសង្គមជាតិនេះអន្តរាយផងឧទាហរណ៍ជាក់ស្ដែងយើងមកថាយើងប្រាក់គេទៅកន្លែងណាមួយប្រាក់គេថាកន្លែងនោះមានមីងពេកប៉ុន្តែចង់ថាយើងនិយាយការទៅមានតែយើងតែយើងបានស្ដាប់ប្រការបកស្រាយមកខាងខាងដើមជាការពិតណាស់គេនិយាយកុហកគឺជាអំពើមួយដែលអាចធ្វើឲ្យមន្ត្រីដល់ក្រុមប្រសាសង្គមជាតិអ្នកដតីនិងជាពិសេសខ្លួនឯងផងដែរមកតាមចំណុចការនិយាយកុហកគឺជាអាវុធមួយដែលកាច់ស្អាតក្នុងការសម្រាប់មនុស្សបានដូច្នេះក្នុងនាមជាមនុស្សត្រូវតែបោកពាក្យសច្ចៈនិងមិនបោកពាក្យកុហកនោះឡើយជាការពិតនេះគេពោលពីកុហកគឺជាតម្រងមួយដែលបង្កើតពីប្រព័ន្ធសាសនាជាពិសេសការពោលពីកុហកនឹងធ្វើឲ្យបាត់បង់ទំនុកចិត្តពីអ្នកនៅជំនាញខ្លួនឯងជាពិសេសការពោលពីកុហកនាំឲ្យគេឈ្មោះយកអសោចខូចគុកគុំនគរមិនធ្វើតែអត់ទៅអស់ខ្លួនផងដែរដូច្នេះហើយមនុស្សគេច្រើនត្រូវបាននិយាយកុហកដើម្បីជៀសវាងនៅជំនួសផ្សេងៗព្រមទាំងដើម្បីការពារខ្លួនរបស់ពួកគេពីការចិត្តណៃពីគ្រោះថ្នាក់នឹងការបដិសេធឬក៏ការខាត់បងផ្សេងផ្សេងនឹងទៀតដូច្នេះដើម្បីឲ្យខាងយើងច្បាស់ពីអត្តន័យនៃពាក្យថាមុសាវាទសូមអញ្ជើញទស្សនាការសម្ដែងរបស់ក្រុមយើងខ្ញុំបាទទាំងអស់គ្នាអ្នកគ្រូដែរ
ួនហ្នឹងមួយខែមកដល់កូនលើកបងរបូតនេះអឺសារថ្ងៃមុនគឺកូនបងថ្លៃកណិតទៅពេលអឺថ្ងៃនេះអ្នកគ្រូខ្មែរគ្រូជាខ្មែរបងគ្រូខ្មែរទេកូនចាដល់បីគេថាអត់ខ្មែរមានការចរិតមកអីខ្មែរលុយកូនអឺតិចតួចទេបោះ100,000ដល់ងល់ទៀតលុយទីទៅឯងទៅទេណាអត់ទៅមិនអនាគតកូនវាខំរៀនខំហើយវាខ្មែរអរសួរយ៉ាងលើអរគុណណៃអរគុណបងចឹងកូនទឹកថាលៀនសិនណាខ្ញុំរៀនកូនចាដល់ពីបួរហ្នឹងចាអត់អីទេអើអំឈ្មោះអីណាល្អអត់ដូចកូនគេនោះចិត្តខាងដល់លេងផឹកតាស៊ីស្ញាស្ញាទៅឲ្យលេងសបាយលេងអីពូយើងវាល្អចឹងទៅតោះឯងទៅឡងតោះយើងទៅលោកពូពូអីដល់គេទៅអីអត់យើងឈឹងទៅលោកដាក់ទៅយើងមកអីផងទៀតthank you.
ខំមុននេះហើយចាំបែកសម្បត្តិនឹងយូរនឹងយូរធ្វើស្អីគាត់ថាមកឥឡូវមកឥឡូវអត់ឃើញមកសោះខ្លួនមកហើយចង់ឡាក់ហូបអូចាំមកយូរហ្នឹងឯងមកចាំយូរហើយហើយមកឯងទៅមកពីណាមកចាំតោងតាមផ្លូវស្ទះផ្លូវអូនហ្នឹងឯងហ្នឹងចាំឡាក់ហូបហ្នឹងឲ្យអូនចាំយូរទៅអូនស្ថាប់រហូតឯងគ្រូចេញមកមុនណាឯងគ្រូសួរអូនច្រើនណាណាតែដល់លេងមកចឹងចឹងហ៎អូនកាប់ប្រាក់ម្ដងរឿងមួយអូនក៏ហក់បានម៉ាក់លុយម៉ាក់ឆរណាណាឯងហ្នឹងណាបានម៉ាក់អូនបាន10ម៉ឺនណាតោះដល់លេងចឹងតោះចឹងហ៎បើចឹងទៅណាទៅណាក៏បានដែរទៅណាក៏បានហ៎ឥឡូវចឹងញ៉ាំអីហើយអូនភ្លេចចង់សេវីមួយឃើញកន្លែងហ្នឹងទៅស្អាតអូននេះហ្នឹងឯងសេវីមួយបងឯងមួយចឹងចាំមកជឿមកមកគ្នាចូលតាបងចឹងខោញ៉ាំអីចង់មកឃ្លានហ្នឹងឲ្យបងតា3ខែក្រោយមកពេលវិស្មការក៏បានមកដល់ប៉ុន្តែស្រីរតន៍បានក៏ហក់ឪពុកម្ដាយរបស់នាងថាខ្លួនទៅរៀនជារៀងរាល់ថ្ងៃមិនតែប៉ុណ្ណោះនាងបានលួចលុយសន្សំសម្រាប់មើលជីវិតរបស់ឪពុកនាងដើម្បីដើរលេងជាមួយនឹងសង្សារខ្លួនជារឿងអសលអពុករបស់នាងកាន់តែធ្លាក់ខ្លួនជាធ្ងន់ទៅធ្ងន់ទៅព្រោះតែហេតុមានប្រាក់ជាបានគ្រប់គ្រងថ្ងៃមួយអ្នកគ្រូក៏ឡាបានទៅសាកសួររកផ្ទះស្រីរតន៍ដើម្បីសាកសួរអំពីមូលហេតុតែនាងតែងតែគិតមកវិញជាច្រើនដងត្រាំតែឈឺធ្ងន់ណាស់ឆាប់ត្រឡប់មកផ្ទះព្រាមមកថាម៉េចខ្ញុំឈឺធ្ងន់មក
តែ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 តឪម៉ែខំលុយកូនតែកូនមិនបានទៀតចូលអត់អីក៏ធ្វើចឹងបងក៏ទៅទៅអត់ចូលហើយមិនណៃបាទក៏ទៅបងបងម៉ែម៉ែឯងផងអត់ទេ
tâm ăn con đi. Con! Miền tai cầm lăng cài, tai khoa cầm lăng chật. Chi vật tiền ọc liệt bóng đầm mây đẹp đầy ngừng cồn. Ta ngồi khi nhóm thơ giảm ná, ba con có khôn. Đây có mình dô chật. Ta nỉ rư chỉ cảm hò tay khôn rừng tật tùn. Ba, xong mà con vật. ចានិខ្ញុំសូមអនុញ្ញាតបណ្ឌិតជគុណនិងមិត្តមិត្តនិស្សិតអាចចោទជាសំណួរចំនួន3សំណួរដើម្បីចោទសួរក្នុងក្រុមទី5ទី19មិនអាចប្រាប់ឈ្មោះគ្រប់ចាខ្ញុំសូមជម្រាបសួរខ្ញុំឈ្មោះជីវីមកពីក្រុមទី9ជំនួសខ្ញុំចង់សួរទៅអ្នកទាំងអស់គ្នាថាការកុហកវាជាអំពើបាបព្រោះប៉ុន្តែបើការកុហកមួយទៀតយើងកុហកចង់ឲ្យគេល្អតើយើងមានបាបដោយជាការកុហកឪពុកម្ដាយដែលយកលុយទៅចាយនេះអត់រៀនសូត្រអាហ្នឹងវាជាអំពើបាបតែបើយើងកុហកមកទៀតទីជារៀនកុហកដើម្បីឲ្យចង់ឲ្យគេល្អតែយើងមានបាបដែរអត់សូមបាទគុំតោះលោកអង្គនឹងសូមគ្រប់ទូតានឹងសុខិតមិត្តទាំងអស់ទៀតអរគុណនៅសំណួរសម្រាប់ឲ្យនិតខ្ញុំតតសម្រាប់ការកុហកនេះគឺយើងមិនអាចចាត់ទុកថាក្នុងអង្គើបានទេតែវាក៏ជាកថាតែកុហកមួយដែរតែយើងកុហកនេះក្នុងន័យដើម្បីឲ្យបុគ្គលមួយល្អក្នុងន័យដែលយើងថាទៅជួយគេវិញជាការកុហកយើងមិនអាចថាចាត់ទុកថាទទួលថាវាគឺជាអង្គើបាទឥឡូវថ្នាក់ប្រមទេខកបានបនជឿជឿអត់ទៅធ្វើម៉េចចឹងសូមព្រះអង្គជួយដោះស្រាយព្រះអង្គអង្គខំទឹកប្រមាណអង្គសូមស្មាត់សូមមកស្ដាប់ព្រះអង្គកាពោទុកតាឆ្លើយតបទៅនឹងសំណួរបងជីវីដែលបានចាក់សួរទាក់ទងជាមួយនឹងកុហកប៉ុន្តែយើងកុហកក្នុងបំណងឲ្យគេធ្វើល្អអញ្ចឹងបើយើងគិតអំពីទ្រឹស្ដីពុទ្ធសាសនាក៏ទាក់ទងជាមួយនឹងចេតនាចេតនានេះតើយើងចង់ឲ្យគេត្រូវផ្លូវល្អឬក៏ផ្លូវអាក្រក់បើសិនតែគេកុហកក្នុងបំណងចេតនាឲ្យគេរីកចម្រើនឲ្យគេល្អទៅវិញនេះបើយើងនិយាយពីចេតនាគឺអត់បានទេសូមឆ្លើយតែប្រហែលប៉ុណ្ណេះចុះអរគុណអរគុណម៉េចចាំងចេតនាកុហកទៅចាំឲ្យតែល្អចាស់ចាស់ថាកុំដេកខ្ពស់ពេកក៏ខ្លាចនោមដាក់គាត់ក៏ថាយ៉ាក់
ខ្មោចឬក៏យក្សជាប់បាយមកត្រូវបាយចុះបើយើងនិយាយប្រាប់ត្រង់បានទេកុំឲ្យកុហកពីពួកកុហកគឺជាទម្លាប់ចេតនាចង់កែប៉ុន្តែគេមានមធ្យោបាយមិនកុហកឧទាហរណ៍កូននាំឪពុកម្ដាយទៅពេទ្យហើយស្រាប់តែឆ្លោះហើយពេទ្យប្រាប់ទៅអស់ទៅវិក្បាលទុកយូរពេកឥឡូវគាត់កើតជំងឺមហារីកទៅហើយហើយយើងគួរកុហកថាអីទេពុកពុកជាទេយ៉ាងម៉េចបើប្រាប់ត្រង់គាត់ភ័យបើអ្នកសិស្សរៀនមានបញ្ញាទៅដោះស្រាយពីមិនចឹងយ៉ាងណាក៏ដោយគឺការបញ្ឆោតតាមបែជាប្រយោជន៍របស់បុគ្គលដែលទទួលពាក្យនឹងក្តីមិនត្រូវទេបើអ្នករសាសិលគឺសារនឹងទៅទ្រុះហើយនិយាយដោយចំទៅគឺដាច់សារហើយអញ្ចឹងត្រូវរៀននិយាយភាសាត្រង់ប៉ុន្តែរកកលឧបាយថាឧបមាថាកុំឲ្យគាត់ដកស្លុកឧទាហរណ៍ថាមានជំងឺខ្លាំងមែនប្រាប់ទាំងពុកឯងកើតមហានិច្ចអីអានេះមកតែអស់ផ្លូវហើយពុកអើយពុកស្លុកមួយខែក្រោយមកទ្រាំមកបាននេះស្លុកទៅស្លាប់បើអញ្ចឹងត្រូវរកបញ្ជាបាយគូពេទ្យពួកគេមិនប្រាប់ត្រង់ដែរគាត់និយាយថាជំងឺនេះត្រូវការព្យាបាលពិបាកតាំងហើយបានគេឲ្យជាលំដាប់ប្រាកដតាំងបន្តិចម្ដងបន្តិចម្ដងមកលហើយគ្មានការតក់ស្លុតរឿងនិយាយកុហកដើម្បីកុំឲ្យគេភ័យកុំឲ្យគេខ្លាចអាហ្នឹងគឺថាជាទម្លាប់មួយមិនល្អទេត្រូវរកវិធីដោះស្រាយឧទាហរណ៍ថាចាស់ចាស់បែបទីមុំណាស់ហើយតែទីមុំគេមានពាក្យមួយទៀតមែនទីមុំហ្នឹងស្អីមុំមិនមុំគេទៅតាមផ្លេចហើយចេះគេហៅថាពួកប្រមាទឬក៏ថាយាយយើងប្រាថ្នាអមនុស្សអមនុស្សហ្នឹងគឺខ្មោចជាប់ទឹកបាយដាក់ក្បាលឯរសាដេកពោះខ្លាចនោមដាក់គាត់ទេមែនតើនោះយើងនិយាយឲ្យត្រង់ទៅចាំបាច់ទៅពូទៅអីប្រាថ្នាកាលណាដេកពោះអញ្ចឹងជើងជើងដាក់លើក្បាលឪពុកម្ដាយពោះជាងអញ្ចឹងវាអាចបាបរបស់បាបប៉ុន្តែអ្នកណាអ្នកប្រយោជន៍ម្ដាយហ្នឹងឲ្យចិត្តទៅពូវាមិនខ្លួនឯងនឹងបាបជាងអាគេដាក់ជើងលើក្បាលយើងនឹងគេដែរនាំគ្នារៀននិយាយត្រង់ប្រាប់ហេតុផលជឿក្មេងកាលណាយល់ពីហេតុផលជឿបាច់ពូទេកុំនាំគ្នាកុហកបើតួអង្គជាប្រពោធិសត្វដែលរយៈពេលដែលព្រះអង្គកសាងបារមីជាតួអង្គប្រពោធិសត្វព្រះអង្គមិនដែលឲ្យដាច់បរសច្ចៈធម៌នេះទេទោះបីទោះដល់ជីវិតក៏រកមធ្យោបាយដោះស្រាយដែរ
បើជាវាគាត់ខ្លាំងមិនបាច់ហក់គប់ប្រាប់គប់ឆ្លើយអូនឹកសិនអូនឹកក៏មានផ្លូវដោះស្រាយបានល្អមិនដាច់សិលចាំចាប់ឆ្លើយអញបាញ់មិញនេះបោកតាយកុហកម្ដាយមែនថាតែយកលុយចាយអត់ទៅរៀនទៀតដល់ហើយបានមានវិបដិសារីអញ្ចឹងយើងកុំឲ្យលងក្នុងអំពើកុហករបៀបនេះទោះកុហកនឹងមានច្រើនក្នុងសិភៅក៏ហើយជាមានការអធិប្បាយអំពីទោះនៃការកុហកក្នុងបច្ចុប្បន្នជាតិគេអត់ជឿយើងនិយាយមិនពិតរកស៊ីជំនួយក៏គេមិនជឿធ្វើអ្វីក៏គេមិនជឿបើនិយាយពិតធ្វើអ្វីក៏គេជឿអាហ្នឹងទោះបច្ចុប្បន្នទោះទៅអនាគតជាតិច្រើនណាស់រួមទាំងមានញញឹមមិនស្រស់ក្មេងស្អុយធំក្លិនមាត់តរជាគិតតាមទុកមកតែខ្លាចគុំបាទទុកអស់វិជាមុនហ្នឹងដាក់ឆ្នាំអីក៏នៅតែអត់ដែរវាទូស្អុយតាំងពីកាពេតតាំងពីអីចឹងមកប្លោះអីទុកអស់នេះយើងឃើញតែទួចទេណាបាត់ធួនណាណាកម្មដែលយើងរៀនទោះបីតូចក៏ដោយកម្មនោះនឹងដល់ផលវិបាកមិនខាតសម្មួយជាតូចធួនដល់500ទៅមកមក7 1ដល់7អីសោះអញ្ចឹងមិនមែនដូចទេអញ្ចឹងកុំយល់ថាការកុហកនេះជារឿងតូចបាទអានោះមានសំណួរសំទូក្រុមសូលតាសូលតាជឿបាទមានសួរដល់ព្រះតាមក្រោយបាញ់គុកបន្ទប់ហើយជាសួរតាខ្ញុំមានសំណួរមួយដែលខ្ញុំឆ្ងល់ឧទាហរណ៍ថាបើសិនជាយើងនៅក្នុងគណៈមួយគឺថាមានចៅចាប់កម្រិតអីចឹងទៅយើងនៅក្នុងគ្រួសារមានអាយុជីវិត4នាក់នៅក្នុងដែរយើងបើសិនជាក្នុងករណីថាយើងអត់កុហកចៅនោះនឹងស្លាប់ផងបន្តែបើយើងបើសិនជាយើងកុហកយើងជួយបានជីវិតខ្លួនឯងផងរួមទាំងជីវិតក្រុមគ្រួសារយើងផងអញ្ចឹងដូច្នេះក្នុងកតាមួយហ្នឹងតើកុហកមួយនេះគឺក្នុងគេថាបន់ជាមួយនឹងបាបតើយើងបាបអត់ហើយត្រឡប់មកវិញយើងបាបបន់អត់បាទសូមអរគុណតែការណាកុហកគឺបាបហើយប៉ុន្តែយើងត្រូវជាអ្នកម្ចាស់ឆ្លើយនឹងយើងត្រូវវាតម្លៃតែកាលៈទេសៈនឹងយើងសុខចិត្តរងបាបទៅថ្ងៃក្រោយប៉ុន្តែកុហកអាហ្នឹងយើងដាច់សិលមកពេលហើយបើយើងរក្សាសិល5គឺយើងដាច់ហើយប៉ុន្តែយើងអាចរកមធ្យោបាយមិនកុហកបានដែរទេអាហ្នឹងរកអនុសិនហើយបើថារកបានឯងគិតមិនឃើញទេអាហ្នឹងបើកុហកវាដាច់សិលតែប៉ុណ្ណឹងទោះមិនស្មើនឹងអ្នកដែលសម្រាប់សត្វ
ឬលួចទ្រព្យឯងពួកគោលដៅធំយើងចង់ការពារគ្រួសារលោកតានិយាយនេះដែលថាកិច្ចមិនប្រមកុហកសុទ្ធរក្សាតែសច្ចៈធម៌គឺមានតែតួអង្គព្រះពោធិសត្វដែលលោកកំពុងសាងបារមីរបស់លោកប្រជាជនលោកកាលលោកកុហកសិនថាអញចុះនរកម្ដងក៏ចុះសិនណាប៉ុន្តែរឿងនេះអញត្រូវយកឲ្យលោកខ្លួនសិនប៉ុន្តែសូមបែរតែព្រះសម្មាសម្ពុទ្ធលោកប្រាបញ្ញាថ្ងៃមួយមានពួកកូនដាច់មួយក្រុមដាច់មកតើលេងមកទឹកគេធ្វើពេកនេះអីចឹងទៅណាសបាយរងអឡាយសបាយនេះមួយក្រុមចឹងទៅទុកអីវ៉ាចោលនៅកន្លែងមួយត្រង់ដើមជើហើយចោលវាលួចលួចហើយវារត់មួយក្រុមទៅព្រះអង្គលោកតបឃើញឯនោះរត់ដេញមកឈូមកតាមសង្ឃងនឹងមកបានសួរថាព្រះអង្គអ្នកឃើញចោលមួយក្រុមរត់ទៅមាញ់មិញតែអត់ព្រះអង្គសួរថាចុះមានរឿងអីក៏បផាត់ពីមិនសំខាន់ណាឯងបានស្អីលោកសួរចឹងទៅវិញតើតាមនឹងវាមានប្រយោជន៍អីបានទៅលោកទាញមកនាំមកណែនាំយល់ពីធម៌អាចទៅផ្លិចរឿងហ្នឹងទៅអាហ្នឹងរបៀបរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែបើយើងជាជនសាមញ្ញធម្មតាគេអាចអនុញ្ញាតដែរវាហោថាឡូវខ្ញុំកំពុងអង្គុយហើយស្អាប់ទៅមកដល់ទីយើងគិតពលីមកពងពឹងចាស់ហើយយើងឡើងតែបឡើងចោមកចេះមកសួរថាលោកតាអ្នកគឺចោរត់តាមនេះមិញហើយលោកតាអាចថាម៉េចថាមានចោណាអង្កោតាគួយឃើញបានរលត់ដល់លោកតាចោនេះមិនគឺចោណាពេលណែលោកតាដូរអរិយបតអាហ្នឹងយើងប្រើថាយើងប្រើបច្ចេកទេសជាបញ្ញាសម្រាប់ដោះស្រាយបញ្ហាតូចតាចបានអកហកធំកហកចេតនាបោកឆោបោកអ្នកដទៃអានឹងបាបហើយអូខេជូនប៉ុណ្ណឹងចុះ